Ne çok simpatina din atute baba. Te ne kia perfect ni tong da da ni ro khvai ye ba nang som khok ne. Ne chen ne ba tuon da no hai da no tan se ro da ko bai al. Ne pe tuon da no hai lai ye da pram khat ve nang ban lok ku snam srai snam ve oi te tu nang ចំពោះអ្នកដែលត្រូវការអាចកម្មងបានហើយចំពោះអ្នកដែលត្រូវការឈីងឆ្នាំក៏អាចកម្មងបានដែរក៏អាចតំណតំណងមលេទី3របស់ខ្ញុំបាននៅខាងក្រោមពីខ្លួនដល់នោះអានេះមកវាមក86ទាំងសុំវាចូល100កម្រាស់របស់វាបាន5ហ៊ុននេះដែរនេះ5ហ៊ុនកំពស់2ម៉ែត្រទីហើយមុខរបស់វាគឺមុខ85អរគុណចំពោះការតាមដានវីដេអូនេះកុំភ្លេចចុច Subscribe នៅ Channel នេះផងដើម្បីបានជួយជំនួយគោលការណ៍របស់គេអរគុណទឹកចិត្តអ្នកទាំងអស់គ្នាដែលជួយគាំទ្រ Channel នេះបើមានកំហុសឆ្គងមេត្តាករុណាទូផងសង្ឃឹមនឹងជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណជួយជំនួយជួយគ្នានៅវីដេអូក្រោយៗ